អញ្ចឹងដល់មានន័យបាក់ណាអាហ្នឹងសិក្សាទីតាំងធៀបនិយាយម្ដងទៀតណាទី1ត្រូវសរសេរកម្រាស់ទី2យកវាដកគ្នាទី3សិក្សាសញ្ញាមកតើសញ្ញាយកដូចអាណាប៉ុណ្ណាចប់ហើយអញ្ចឹងដើម្បីសិក្សាទីតាំងធៀបរវាងក្រាប C ហើយនិងអាស៊ីមតូតទី1អ្នកទាំងគ្នាត្រូវស្រង់បំរាប់បំរាប់របស់វាមានអីគេខ្លះក្រាប C ហើយនិងអាស៊ីមតូតត្រេតអញ្ចឹងបើសិនជាវាមានរឿងការបណ្ដឹងយើងសរសេរការបណ្ដឹងទៅស្រួលដកលេខជំហានបន្ទាប់យើងត្រូវយកវាដកគ្នាយក YC មកដក Y delta ពេលដកហើយបើសិនជាអាលើវាចេញលេខហើយអាក្រោមវាជាប់អញ្ញត្តិ x អញ្ចឹងយើងត្រូវប្រាប់គេថាយកសញ្ញាតាមអាក្រោមតែបើវាជាប់អាលើគេថាយកសញ្ញាតាមអាលើអញ្ចឹងទៅអញ្ចឹងនៅពេលដែលយកសញ្ញាតាមអានឹងហើយត្រូវឲ្យវាស្មើ0ពេលស្មើ0ហើយយើងចាប់ដើមគូសតារាងទីតាំងធៀបអញ្ចឹងតារាងទីតាំងធៀបដោយសារនេះវាមានតែលេខ2អញ្ចឹងលេខរបស់វាមានតែលេខ2ឯងហើយចែកដល់អីលេខ2គឺជាលេខរបស់ដែនកំណត់អញ្ចឹងវាពូជវាឈរអញ្ចឹងវាឈររហូតអញ្ចឹងដូចកលេខទី1ធំដូចតូចផ្ទុយអញ្ចឹងធំដូចដូច a អញ្ចឹងបូកដកទៅគេថាដកបានថាក្រាប C នៅពីក្រោម delta ដល់ពេលបូកបានថាក្រាប C នៅពីលើ delta អញ្ចឹងនៅពេលដូចនេះយើងឆ្លើយពេញគេមក x នេះ x របស់ពីដកអនន្តទៅ2ក្រាប C នៅពីក្រោមអាស៊ីមតូតត្រេត delta ដល់ពេល x របស់ពី2ទៅបូកអនន្តបានន័យថាក្រាប C ហ្នឹងនៅពីលើអាស៊ីមតូតត្រេត delta ដល់ពេលអាស៊ីមតូតត្រេតយើងគ្រាន់តែទៅសេប្រធានជាការនិរបស់វាមកបន្ទាប់មកបោះអាណាដែលអត់ជាប់វិភាគបោះវាអត់ជាប់វិភាគមកអង្គទី1ហើយយើងបំពាក់ limit ប្រពាក្យដោយមកដោយ limit ហ្នឹងវាស្មើ0អាកន្ទុយក្រោយអញ្ចឹងដូចនេះបន្ទាត់អាដែលយើងបោះមកហ្នឹងគឺជា asymptote ត្រេតចាំពីចំណុចហ្នឹងគ្នាយើងមានបញ្ហាអី